លំដាប់តទៅនេះវັດចុះសម្ឡេងយុវជនសំជួលព័រមានជាតិនិងអន្តរជាតិថ្ងៃទី10ខែមីនាឆ្នាំ2023ដែលមានមេតិការសំខាន់សំខាន់ដូចតទៅសម្ដេចតេជោហ៊ុនសែនថ្លែងថាស្ថានីយបូមទឹកក្នុងខេត្តកំពង់ធំត្រូវបានរាជរដ្ឋាភិបាលចំណាយលុយសិញប្រមាណ72លានដុល្លារដើម្បីបំថ្យបដៃចំណាយរបស់កសិករ ក្រសួងមហាផ្ទៃបានចាប់បានប្រឡងជ្រើសរើសក្របខណ្ឌមន្ត្រីរាជការស៊ីវិលនិងក្របខណ្ឌពន្ធនាគារនៅថ្ងៃទី21ខែឧសភាឆ្នាំ2023ខាងមុខក្រសួងពាណិជ្ជកម្មសហការជាមួយក្រុមហ៊ុន PTT ជំរុញនឹងបណ្ការការលក់ផលិតផលខ្មែរនៅតាមស្ថានីយប្រេងឥន្ធនៈ PTT ទូទាំងប្រទេសក.ប.ប.បណ្ដុំបណ្ដាលសិស្សគ្រូនិងអាជីវកម្មលក់ដូរនៅតាមសាលារៀនជាង400នាក់អំពីសវត្តធិបមហូបអាហារ លោកស៊ីជិញពេញត្រូវបានជ្រើសរើសជាប្រធានធម៌បដៃចិនជាឯកជនអតីតៈមេណាតុស្បាត់ចូលកាន់តំណែងជាប្រធានធម៌បដៃប្រតិឆិកជាបន្តទៀតនេះនាងខ្ញុំផលគុណសម្ជួលព័រមានពុស្សដាជាបឋមសម្ជួលព័រមានជាតិ សម្ដេចតេជោហ៊ុនសែនបានប្រកាសថាស្ថានីយបូមទឹកទាំងអស់ក្នុងខេត្តកំពង់ធំត្រូវបានរៀបរដ្ឋថាភិបាលចំណាយលុយទិញប្រមាណ72លានដុល្លារដើម្បីបន្តថ្លៃចំណាយរបស់កាកសិកកសម្ដេចតេជោនាយករដ្ឋមន្ត្រីកម្ពុជាបានថ្លែងបែបនេះក្នុងឱកាសអញ្ជើញជាអធិបតីបើកជាផ្លូវការពិធីបន្តលេលើកទី7ក្រមប្រធានបតតលីរបស់យើងដើម្បីបច្ចុប្បន្ននិងអនាគតដែលប្ររពំនៅក្នុងស្ទឹងសែនខេត្តកំពង់ធំនាល្ងាចថ្ងៃទី9ខែមីនាឆ្នាំ2023 ប្លែងក្នុងពិធីបុណ្យទន្លេលើកទី7នេះសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍ថារាជរដ្ឋាភិបាលកម្ពុជាបានចំណាយលុយប្រមាណ72លានដុល្លារទិញស្ថានីយ៍បូមទឹកទាំងអស់ក្នុងខេត្តកំពង់ធំសម្ដៅកាត់បន្ថយការចំណាយរបស់ប្រជាកសិករក្នុងការបូមទឹកសម្រាប់បង្កបង្កើនផលសម្តេចបេជោថាមុនការទិញស្ថានីយ៍បូមទឹកនេះប្រជាពលរដ្ឋត្រូវចំណាយថ្លៃចំណាយរល័យបូមទឹកដាក់ស្រែក្នុងមួយហិកតាតម្លៃមួយលាន២សែនរៀល ប៉ុន្តែក្រោយរដ្ឋទិញស្ថានីយ៍បំទឹកទាំងអស់នោះប្រជាកសិករចំណាយត្រឹមតែ600,000រៀលប៉ុណ្ណោះក្នុងមួយហិកតាដូច្នេះរាជរដ្ឋាភិបាលបានជួយស្រួរការចំណាយរបស់ប្រជាពលរដ្ឋពគ្គណ្ដាលសម្ដេចតេជោបានបន្ថែមថាក្រៅពីការកាត់បន្ថយការចំណាយថ្លៃបំទឹកសម្រាប់អង្គការបង្កានផលនេះរាជរដ្ឋាភិបាលក៏បានស្រួរដល់ការចំណាយថ្លៃភ្លើងផងដែរដែលរដ្ឋគិតតម្លៃត្រឹមតែ480រៀលក្នុងមួយគីឡូវ៉ាត់ម៉ោងតែប៉ុណ្ណោះ សម្ដេចសង្ឃឹមថាតាមរយៈការកាត់បន្ថយចំណាយថ្លៃដើមនៃការផលិតនេះប្រជាពលរដ្ឋនឹងទទួលបាននូវផលប្រយោជន៍កាន់តែច្រើនបន្តបន្ទាប់ពិសេសផលចំណេញតែម្ដងចំណុចនេះសម្ដេចបានលើកទឹកចិត្តឲ្យធ្វើកិច្ចការងារនេះឲ្យបានល្អជាទីបំផុតទាំងផ្ទៃដីសរដែលរដ្ឋផ្ដល់ការសម្បទានទាំងផ្ទៃដីដែលអាស្រ័យផលត្រូវខិតខំធ្វើយ៉ាងមិចឲ្យប្រជាពលរដ្ឋទទួលបានផលប្រយោជន៍ពិតប្រាកដពីការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាល សម្ដេចតេជោនាយករដ្ឋមន្ត្រីបានមានប្រសាសន៍បន្ថែមថាអ្វីៗទាំងអស់ដែលរាជរដ្ឋាភិបាលបានធ្វើនេះមិនមែនជាការដាក់ចេញនៅក្នុងនយោបាយបែបប្រជាភិទ្ធិទេតែឆ្លងកាត់ការអនុវត្តជាក់ស្ដែងដែលយើងបាននឹងកំពុងធ្វើនិងបន្តធ្វើតទៅទៀត ក្នុងកិច្ចប្រជុំស្តីពីការរៀបចំដំណើរការប្រឡងជ្រើសរើសក្របខណ្ឌមន្ត្រីរាជការស៊ីវិលនិងក្របខណ្ឌពន្ធនីយគីសម្រាប់ផែនការក្របខណ្ឌឆ្នាំ2023នៅក្រសួងមហាផ្ទៃនាព្រឹកថ្ងៃសុក្រទី10ខែមីនាឆ្នាំ2023នេះ ឯកឧត្តមប្រាក់សំអឿនអគ្គនាយកនៃអគ្គនាយកដ្ឋានរដ្ឋបាលกระทรวงមហាផ្ទៃបានលើកឡើងថាគណៈកម្មការរៀបចំការប្រឡងនៃរដ្ឋបាលថ្នាក់ក្រមជាតិនីមួយៗអាចស្នើសុំកិច្ចសហការគ្រប់គ្រងពីกระทรวงមហាផ្ទៃឬការងាររៀបចំកិច្ចដំណើរការប្រឡងទាំងមូលរបស់ខ្លួនឬលើដំណាក់កាលណាមួយដែលខ្លួនពុំតាន់មានប័ណ្ណពិសោធន៍ក្នុងការរៀបចំដល់ឡើយដោយត្រូវធ្វើលិខិតស្នើសុំកិច្ចសហការគ្រប់គ្រងជាលាយលាក់អសផ្ញើមកกระทรวงមហាផ្ទៃដើម្បីពិនិត្យរៀបចំ ឯកជនធម្មកៈនីយោបានបន្តថាគណៈកម្មការរៀបចំការប្រឡងនៃរដ្ឋបាលថ្នាក់ក្រមជាតិនេះមួយនេះមួយត្រូវរៀបចំការប្រឡងជ្រើសរើសក្របខណ្ឌថ្មីពីក្នុងចំណោមសិស្សនិស្សិតព្រមទាំងត្រូវយកចិត្តទុកដាក់នឹងបដអតិភិបដល់បុគ្គលជនដែលមានពិការភាពបុគ្គលជនជាស្ត្រីនិងបុគ្គលជនដែលមានទីលំនៅក្នុងភូមិសាស្ត្រថ្នាក់ក្រមជាតិនេះមួយនេះមួយនៅក្នុងការប្រឡង ឯកឧត្តមអគ្គនាយកក៏បានលើកឡើងទៀតថាគណៈកម្មការរៀបចំការប្រឡងនៃរដ្ឋបាលថ្នាក់ក្រមជាតិនីមួយៗត្រូវរៀបចំការប្រឡងដោយផ្អែកលើគោលការណ៍ប្រសិទ្ធភាពប្រសិទ្ធផល ដំណើរភិប្យយន្តិធរសមត្ថធគុណសម្បត្តិស័កសំជំនឿទុកចិត្តនិងអនុលោមប័ត្របញ្ញត្តិធរមាននឹងត្រូវមានផែនការសិកម្មភាពការងារច្បាស់លាស់ដើម្បីធានាថាអាចបញ្ចប់ដំណើរការប្រឡងនិងអាចប្រកាសលទ្ធផលប្រឡងជាប់ជាស្ថានភាពយ៉ាងយូរត្រឹមដំណាច់ខែមិถุนាឆ្នាំ2023តាមគោលការណ៍កំណត់របស់ក្រសួងមុខងារសាធារណៈ ឯកឧត្តមអ៊ួងចាន់នីអគ្គនាយករងនឹងជាប្រធាននាយកដ្ឋានបុគ្គលិកនៃអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃបានធ្វើប័ណ្ណបញ្ញាញអំពីការៀបចំដំណើរការប្រឡងជ្រើសរើសក្របខណ្ឌមន្ត្រីរាជការស៊ីវិលនិងក្របខណ្ឌមន្ត្រីពន្ធនាគារក្រសួងមហាផ្ទៃសម្រាប់ផែនការឆ្នាំ2023នេះថា ក្របខណ្ឌថ្មីនេះមានចំនួន260កន្លែងរួមមានមន្ត្រីប៉ុនធនីគាចំនួន40នាក់មន្ត្រីរដ្ឋការស៊ីវិលចំនួន40នាក់មន្ត្រីរដ្ឋការស៊ីវិលរដ្ឋបាលរាជធានីខេត្តក្រុងស្រុកដែលមានតម្រូវការមន្ត្រីចំនួន129នាក់មន្ត្រីរដ្ឋការស៊ីវិលសម្រាប់ក្រុងស្រុកទើបបង្កើតថ្មីទាំង5ចំនួន51នាក់ សូមជម្រាបជូនដែរថាក្រសួងមហាផ្ទៃនឹងរៀបចំលោកពិាកប្រឡងនិងទទួលពីាកប្រឡងចាប់ពីថ្ងៃទី13ខែមីនាឆ្នាំ2023រហូតដល់ថ្ងៃទី21ខែមេសាឆ្នាំ2023ហៅការបរិឆេទនៃការប្រឡងនៅថ្ងៃទី21ខែឧសភាឆ្នាំ2023ខាងមុខនេះ ក្រសួងពាណិជ្ជកម្មបានសហការជាមួយក្រុមហ៊ុន PTT អនុវត្តគម្រោងជំរុញការលក់ផលិតផលខ្មែរក្រោមកម្មវិធីស្ដីពីកិច្ចសហការជំរុញនិងបង្កើនការលក់ផលិតផលខ្មែរនៅស្ថានីយប្រេងឥន្ធនៈ PTT តាមបណ្ដារាជធានីខេត្តក្នុងគោលបំណងជួយជំរុញច្រែងលើកកំពស់ផលិតផលខ្មែរដែលជាផលិតផលលក្ខណៈគ្រួសារតូចៗលើទីផ្សារក្នុងស្រុកការអភិវឌ្ឍវិស័យពាណិជ្ជកម្មកម្ពុជាលើមូលដ្ឋាននៃដំឡាភៀបនិងផ្សព្វផ្សាយសហគមន៍ នេះបយងតាមសេចក្តីប្រកាសជွនដំណឹងរបស់ក្រសួងពិន័យចកម្មដែលអបសារាទទួលបាននៅព្រឹកថ្ងៃទី10ខែមីនាឆ្នាំ2023សេចក្តីជွនដំណឹងដ៏ដល់នេះបញ្ជាក់ថាកម្រងនេះបានអនុវត្តដោយជោគជ័យក្នុងឆ្នាំ2022រួចមកហើយនៅរាជធានីខេត្តចំនួន11តាមបណ្ដាស្ថានីយ៍ប្រេងអន្តរជាតិ PTT ចំនួន20 នៅឆ្នាំ2023នេះក្រសួងពាណិជ្ជកម្មនិងក្រុមហ៊ុន PTT និងសហការពង្រីកការអនុវត្តគម្រោងដដាលនៅក្នុងរាជធានីខេត្តចំនួន16តាមបណ្ដាស្ថានីយ៍ប្រេងឥន្ធនៈ PTT ចំនួន19ដោយដាក់តាមលក់ផលិតផលដូចជាអាហារស្ម្ភរ័នបង្អែមផ្លែឈើតាមរដូវកាលវត្ថុអនុសាសីសម្ភារៈធ្វើដោយដៃដៃនិងបន្លែត្រីសាច់ជាដើម យោងតាមសារលិខិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រធានគណៈកម្មាធិការជាតិជំរិញចលនាភូមិមួយផលលទ្ធផលមួយក្នុងឱកាសអបអរសាទរទិវាជាតិលើកកំពស់ការប្រាស្រ័យប្រទាក់ផលលទ្ធផលខ្មែរ9មេសាលើកទី5ឆ្នាំ2022ក្រោមប្រធានបទគាំទ្រផលិតផលខ្មែរគឺថៃរដ្ឋាភិបាលសេដ្ឋកិច្ចដាក់ឲ្យប្រើប្រាស់ស្លាកប្រជាជនម្នាក់ទិញផលិតផលខ្មែរយ៉ាងតិចមួយមុខ ការដាក់តាំងបង្ហាញលក់នៅតាមស្ថានីយ៍ប្រេងឥន្ធនៈ PTT នឹងចាប់ផ្ដើមនៅរៀងរាល់ថ្ងៃសប្តាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យក្នុងខែមីនាខែឧសភាខែកញ្ញានិងខែវិច្ឆិកាឆ្នាំ2023ខាងមុខនេះ គណៈនាយកដ្ឋានការពៀអ្នកប្រើប្រាស់កិច្ចការប្រគួតប្រជែងនិងបង្ក្រាបការខ្លែងបន្លំហៅកថាគរបបនៃกระทรวงពាណិជ្ជកម្មបានសហការជាមួយសាលាជំនាន់ថ្មីនៃវិទ្យាល័យស៊ីសុវត្ថិរៀបចំវគ្គផ្សព្វផ្សាយអំពីច្បាប់ស្តីពីសวัสดิភាពម្ហូបអាហារនិងបទបញ្ញត្តិពពន់នានាដល់សិស្សានុសិស្សលោកគ្រូអ្នកគ្រូអាជីវករលក់ដូរវិស័យម្ហូបអាហារដែលតាមបណ្ដាគ្រឹះស្ថានសិក្សានិងគ្រឹះស្ថានសិក្សាសាធារណៈរបស់រដ្ឋនិងឯកជនសរុបប្រមាណចំនួនជាង400នាក់ ក្នុងពិធីបើកវគ្គផ្សព្វផ្សាយអំពីច្បាប់ស្តីពីសวัสดิភាពម្ហូបអាហារកាលពីថ្ងៃទី9ខែមីនាអាយដាំផានអូនអគ្គនាយកនៃអគ្គនាយកដ្ឋានកិច្ចការពៀអ្នកប្រោរប្រាសកិច្ចការប្រកួតប្រជែងនិងបង្រ្កាបការក្លែងបន្លំហៅកាត់ថាកបបបានថ្លែងថាការផ្សព្វផ្សាយនេះគឺដើម្បីបំដោះពុទ្ធិដល់សិស្សនិស្សិតនិងបណ្ដាអ្នកពាក់ព័ន្ធឱ្យយល់ដឹងអំពីសិទ្ធិរបស់អ្នកប្រោរប្រាសនិងរបៀបនៃការជ្រើសរើសផលិតផលពិសេសម្ហូបអាហារដែលមានសวัสดิភាព អយុធនបន្តថាវគ្គផ្សព្វផ្សាយនេះគឺយើងបានបដិបត្តិដល់សិស្សានុសិស្សលោកគ្រូអ្នកគ្រូអាជីវករលក់ដូរវិស័យម្ហូបអាហារក្នុងសាលារៀនពីការស្វែងយល់វត្តមានសារធារធិរគីមីហាមឃាត់ការគាំពារអនាម័យ ដែលនាំឲ្យការចម្លងចូលនៅបាក់ធេរីភាពមិនអនុលោមទៅតាមបទបញ្ញត្តិបច្ចេកទេសជីវធរមានពាក់ព័ន្ធនឹងលក្ខខណ្ឌតម្រូវនៃការវិិច្ឆប់ដឹកជញ្ជូននិងស្តុកទុកផលិតផលម្ហូបអាហារយកមកប្រើប្រាស់នឹងបរិភោគដែលរួមទាំងផលប៉ះពាល់ពីការប្រើប្រាស់គ្រឿងញៀនជូនអសិស្សនិស្សិតនៅតាមគ្រឹះស្ថានសិក្សាទូទាំងប្រទេសដើម្បីសុខភាពសាធារណៈក៏ដូចជាសុខភាពសិក្សាផងដែរ ឯកឧត្តមផានអូនបន្ថែមថាក៏បបនៃក្រសួងពាណិជ្ជកម្មនិងស្ថាប័នព ە ពួនមិនត្រឹមតែផ្តល់តំខាន់លើការបន្តម្ដាលនៅពុទ្ធិផ្នែកច្បាប់និងប័ណ្ណបញ្ញត្តិព ە ពួនប៉ុណ្ណោះទេ ក៏បានផ្ដល់ឱកាសឲ្យធុរជនដែលជាអាជីវករប្រកបអាជីវកម្មក្នុងវិស័យម្ហូបអាហារសរសានណូសើលោកគ្រូអ្នកគ្រូយល់ច្បាស់អំពីលក្ខណ្ឌនិងកត្តាប៉ែកិច្ចរបស់ធុរជននិងសិទ្ធដែលត្រូវទទួលបានរបស់អ្នកប្រើប្រាស់សំដៅជំរុញលើគំពោះសុខុមាលភាពនិងផលប្រយោជន៍សេដ្ឋកិច្ចរបស់អ្នកប្រើប្រាស់លើគំពោះការប្រកួតប្រជែងប្រកបដោយសមត្ថភាព តាមរយៈវគ្គផ្សព្វផ្សាយអំពីច្បាប់ស្តីពីសวัสดิភាពមហូបអាហារនិងប ත් បញ្ញត្តិពាក់ព័ន្ធនានាត្រូវបានស្ថាប័នពាក់ព័ន្ធរៀបរំថានឹងក្លាយជាវេទិកាពិភាក្សាបញ្ចេញមតិដោយលើកឡើងនូវសំណូមពរឬសំណួរនានាពាក់ព័ន្ធនឹងមហូបអាហារដើម្បីឱ្យយល់កាន់តែច្បាស់ថែមទៀតអំពីរបៀបនៃការជ្រើសរើសផលិតផលពិសេសមហូបអាហារដែលមានសวัสดิភាពផលប៉ះពាល់ពីការប្រើប្រាស់សារធាតុគីមីហាមឃាត់ក្នុងមហូបអាហារការផលិតដាក់លក់ ឬបរិភោគអាហារខ្វះអនាម័យដែលជាកត្តានាំបង្កគ្រោះថ្នាក់ដល់សុខភាពរបស់យើងទាំងអស់គ្នាជាបន្តទៀតនេះសម្ចុជនព័ត៌មានអន្តរជាតិលោកស៊ីជិនពីងត្រូវបានបោះឆ្នោតជ្រើសរើសជាឯកជនឲ្យផ្លាយជាប្រធានធិបតីនៃសាធារណរដ្ឋប្រជាមនិតចិននិងជាប្រធានគណៈកម្មការយោធាកណ្ដាលនៃសាធារណរដ្ឋប្រជាមនិតចិន នាថ្ងៃសុក្រទី10ខែមីនាឆ្នាំ2023អមឡុងមហាសន្និបាតសភាតំណាងប្រជាជនទូទាំងប្រទេសចិនលើកទី14ដែលបាននឹងកំពុងប្រព្រឹត្តទៅនៅទីក្រុងប៉េកាំងលោកប្រធានរដ្ឋចិនស៊ីជិនពីងបានធ្វើការសន្យាជាសាធារណៈអំពីភក្តីភាពចំពោះរដ្ឋធម្មនុញ្ញនៅឯមហាសាលប្រជាជនក្នុងទីក្រុងប៉េកាំងនេះឱកាសនោះ ជាមួយគ្នានេះលោកហាន់ចាងត្រូវបានជ្រើសរើសឲ្យខ្លាយជាអនុប្រធានធិបតីចិនអមឡងមហាសន្និបាតសភីតំណាងប្រជាជនទូទាំងប្រទេសចិនលើកទី14នេះដោយគ្នាប៉ដំសនីចੋនិវ័តលោកប៉េត្រប៉ាវែលវីរៈបរិយខាងសង្គ្រាមនិយមលោកខាងលិច ការពីថ្ងៃព្រហស្បតិ៍សប្តាហ៍នេះបានស្បត់ចូលកាន់ដំណែងជាប្រធានាធិបតីនៃប្រទេសឆែកនាយកគឺដឹងថាលោកទូទាំងធ្វើជាប្រធានគណៈកម្មាធិការសម្ព័ន្ធយោធា NATO លោក Pavel បានឈ្នះការបោះឆ្នោតប្រធានាធិបតីការពីខែមករាដោយបានផ្តួលមហាសេដ្ឋីនិងជាអតីតនាយករដ្ឋមន្ត្រី Andre Babis <grably> នៅក្នុងការបោះឆ្នោត លោក Pavel បាននិយាយបន្តពីទទួលជ័យជំនះថានៅក្នុងការទទួលជ័យជំនះនៃគុណដំឡៃมันមានអ្នកឈ្នះនិងអ្នកចាញ់ទេយើងជាសហគមន៍តែមួយហើយយើងត្រូវតែនៅជាមួយគ្នាបរោះអាយុ61ឆ្នាំរូបនេះបានបដិញ្ញាថានិងស្ដារសម្ដាប់ធ្នាប់នៅក្នុងសហភាពអឺរ៉ុបនិងប្រទេសជាសមាជិក NATO ដែលមានចំនួនប្រជាជនសរុប10លាន5ម៉ឺនអ្នកមួយនេះ លោក Patrick Pavel បាននិយាយនៅលើគេហទំព័រយុទ្ធនាការរបស់លោកថាខ្ញុំមិនអាចប្រင្គើចន្តោយចំពោះការបិទដែលថាប្រជាជននៅទីនេះកាន់តែមានអារម្មណ៍ច្របូកច្របល់ភាពច្របូកច្របល់និងភាពមិនច្បាស់លាស់យើងត្រូវការផ្លាស់ប្តូរនេះយើងត្រូវការលែងដ៏ច្បាប់ដែលនឹងមានសុខផលភាពសម្រាប់អ្នករាល់គ្នាដូចគ្នា លោកប៉ត្រូប៉ាវែលជាអ្នកនយោបាយនិងជាអតីតអូដមសេនាទីកងទ័ពមុនពេលឡើងកាន់តំណែងជាប្រធានតុប្ দ্ধ ័យនៃសាធារណរដ្ឋឆែកចាប់ពីឆ្នាំ2023នេះតតទៅលោកធ្លាប់ធ្វើជាប្រធានគណៈកម្មាធិការយោធារបស់អង្គការ NATO ពីឆ្នាំ2015ដល់ឆ្នាំ2018និងជាប្រធានអគ្គសេនាធិការនៃកងកម្លាំងប្រដាប់អាវុធឆែកពីឆ្នាំ2012ដល់ឆ្នាំ2015 program ជាតិនិងអន្តរជាតិពីវិទ្យុសំឡេងយុវជនដែលនាងខ្ញុំផលគុណបានជម្រាបជូននៅពេលនេះចាំតែប៉ុណ្ណេះ